អូខេសួស្តីបងប្អូនទាំងអស់គ្នាចឹងវីដេអូមុនគឺខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នារួចហើយពីរបៀបនៃការអាប់ឡូតចម្រៀង music យើងទៅកាន់ DistroKid អឺដោយបានជោគជ័យ100%បាទអញ្ចឹងនៅពេលដែលយើងអាប់ឡូត music របស់យើងបានជោគជ័យ100%ហើយបាទអាហ្នឹងខ្ញុំតពីវីដេអូមុនបាទនៅពេលដែលយើងអាប់ឡូតបានជោគជ័យ100%ហើយគឺវាមាន step វា upload enhance ហើយនិង done អញ្ចឹងពី step 1រហូតដល់ step done ហ្នឹងគឺខ្ញុំធ្វើការបង្ហាញឬក៏រៀបរាប់ប្រាប់បងប្អូនទាំងអស់គ្នាពីមួយចំណុចទៅមួយចំណុចត្រួសហើយបងប្អូនទាំងអស់គ្នាអញ្ចឹង step បន្ទាប់នេះគឺអ្វីដែលយើងត្រូវធ្វើគឺខ្ញុំធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងនឹងការ add lyric បាទ add lyric ទៅកាន់ channel របស់យើងអញ្ចឹងដើម្បីធ្វើការ add lyric បានគឺបងប្អូនចូលដល់ step ហ្នឹងហើយបាទupload enhance done ហើយបងប្អូនចូលត្រង់កន្លែងពាក្យថា add your lyric បាទគឺយើងធ្វើការ add lyric យើងកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងដើម្បីធ្វើការ add lyric បានបងប្អូនចូល scroll មកក្រោមអញ្ចឹងមករកពាក្យថា add the finish touch បាទអញ្ចឹងបន្តមកទៀតបងប្អូនរកពាក្យថា add your lyric បាទអញ្ចឹងពេលដែលបងប្អូនចុចមកគឺយើងមើលមកនេះមាន column មួយដែល full sync នេះយើងដាក់ lyric យើង add នៅត្រង់កន្លែងនេះអញ្ចឹងខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាហើយមុនហ្នឹងគឺខ្ញុំមាន file ខ្ញុំរៀបចំអស់ហើយបាទនេះជា lyric របស់ខ្ញុំដែលខ្ញុំធ្វើការអឺកំណត់ឬក៏ដាក់រៀបចំរួចនៅក្នុងហ្នឹងអញ្ចឹងបងប្អូនគ្រាន់តែចូល lyric របស់យើងមកបាទ lyric ដែលយើងធ្វើការកែសម្រួលរួចទេបងប្អូនទាំងគ្នាបាទចឹងឧទាហរណ៍ថានេះ lyric របស់ខ្ញុំខ្ញុំធ្វើការកែសម្រួលរួចអស់ហើយ lyric លើចម្រៀងរបស់ខ្ញុំបាទអញ្ចឹងបងប្អូនគ្រាន់តែ copy មកបាទ copy បាទ copy lyric នេះមកហើយបងប្អូនទាំងអស់គ្នាធ្វើការនេះផាសបញ្ចូលកន្លែងនេះបាទអញ្ចឹងនៅពេលដែលយើងផាសបញ្ចូលនៅកន្លែងហ្នឹងហើយបងប្អូនគ្រាន់តែធ្វើការចុច scroll មកក្រោមហើយរកចុចពាក្យថាជ្រើសរើសនេះជ្រើសរើស where you want your lyric to appear បាទអញ្ចឹងដំបូងគឺយើងធ្វើរើស basic ហ្នឹងមក free get your lyric into Apple Music Google YouTube Amazon Deezer and Shazam អញ្ចឹងណាហើយតាក់ទងនឹងកណ្ដាលនេះគឺយើង add on លុយបន្ថែម$14.99ក្នុងមួយឆ្នាំទៀតបើសិនជាយើងចង់រើស option ហ្នឹងប៉ុន្តែយើងយក basic ដំបូងយើងយក basic សិនមកបងប្អូនទាំងគ្នាអញ្ចឹងហើយបន្ទាប់មកទៀតបងប្អូនយក tick box ខាងក្រោមនេះមួយទៀត I have read and agree to the term of DistroKid lyric agreement បាទអញ្ចឹងយើងរើសតែពី option ហ្នឹងទេបងប្អូនទាំងគ្នាអញ្ចឹងគឺតែប៉ុណ្្នឹងទេហើយបងប្អូនទាំងគ្នាចុច save មកបាទអញ្ចឹងចម្រៀងរបស់យើងគឺបានហើយអញ្ចឹងយើងចាំរងចាំmessage ឬក៏សារ Gmail ដែលយើង register ជាមួយនឹង DistroKid URL ទៅថាតើ DistroKid confirm ថា lyric ហើយនឹងcover ចម្រៀងរបស់យើងស្តង់ដាអត់ទេអត់ចឹងណាបងប្អូនគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងវីដេអូការ add lyric នៅលើចម្រៀងគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបន្ថែមទៀតបងប្អូនទាំងអរគុណ